ចាញ់បែបថ្មីការរចនាលេចធ្លោគ្មានដែនកំណត់ត្រៀមខ្លួនជាស្រេចដើម្បីលោកអ្នកចិត្តមិនស្ងួនតើមានក្នុងទីព្រលឹងលោកមិនដឹងថាបងជាអ្នកចាំពេលបងឃើញអូនស្និទ្ធស្នាលនឹងអ្នកផ្សេងចិត្តបងវង្វេងវង្វេងព្រោះស្នេហ៍អូនវាសំដីសន្យាDon't be so
គុណបងប្អូនពូមីងខ្ញុំប្រមស្រីទាំងអស់គ្នាដែលអញ្ជើញមកទស្សនានៅទីនេះយ៉ាងច្រើនកុះកសូមអរគុណសូមអរគុណអចង់ស្ដាប់បទអីទៀត Let's go កែវភ្នែកសូម
អរគុណជាដំបងក៏សូមជម្រាបសួរដល់បងប្អូនពុំមីងអ៊ំប្រអ៊ំស្រីបងប្អូនយុវវ័យទាំងអស់មិត្តនារីនារីទាំងអស់គ្នាក៏សូមអបអរទោសផងដោយសារតែថ្ងៃនេះខ្ញុំមានបញ្ហាសុខភាពបន្តិចបន្តួចផ្ដាសាយប៉ុន្តែនៅតែសប្បាយចង្វាក់កង្កែបអ្នកគេខ្លះចង់អមចង្វាក់កង្កែបយើងរត់តាមចង្វាក់កង្កែបកែបយើងរត់តាមចង្វាក់កង្កែបចាំកែបយើងរត់តាមចង្វាក់កង្កែបកែបយើងរត់តាមចង្វាក់កង្កែបអាយ៉ាកែបគាត់តែជាភ្លេងចាក់ដើម្បីកន្ត្រាក់អារម្មណ៍នៅពេលនេះខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនតើហើយក៏ខ្ញុំមានជាអនុស្សាវរីយ៍កាដូបន្តិចបន្តួចជូនទៅឲ្យបងប្អូនទាំងអស់គ្នាThank you.
នេះជាកាដូអនុស្សាវរីយ៍អាវរបស់ខ្ញុំមានសញ្ញារបស់ខ្ញុំនៅលើនេះហើយក៏ខ្ញុំសូមទោសក៏ដូចជាអព្យាស្រ័យដល់បងប្អូនបើខ្ញុំហុចទៅហុចអត់អស់គ្នាអញ្ចឹងខ្ញុំសូមបោះសូមទោសផងសូមអរគុណហើយក៏សូមអធិស្ឋានសូមទោសដល់បងប្អូនផងដោយសារតែគ្នាយើងច្រើនដូច្នេះហើយខ្ញុំខូចអត់ដល់ខ្ញុំសូមបោះសូមអរគុណអរគុណអនានីមពើតអូនស្រីនឹងចង់ពើតពើតខូចចិត្តអីនៅមានក្អាយទៀតតាអូយអានានេះពើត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 អានានេះពើតពើតពើតអេអូនណាយអូនស្រីអូននៅធ្វើអីចូលរួមបាត់ថ្មីគឺរួមចង្វាក់ពើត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 អេអូនណាយអូនស្រីបងប្អូនបងមីអំប្រងស្រីលោកតានិងលោកយាយបងមកធ្វើអីមករួមលេងទាំងអស់នេះចង្វាក់មួយចង្វាក់ពើតពើតពើតអូមករួមលេងទាំងអស់គ្នាចង្វាក់ថ្មីចង្វាក់ពើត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 អ្នកនៅទីនេះហេអ្នកនៅទីនោះហេហើយអ្នកធ្វើអីមករួមលេងជាមួយខ្ញុំចង្វាក់មួយចង្វាក់ពើតពើតបងថ្មីបងប្អូនយូរតែប្រទេសស្រែមកព្រមលេងទាំងអស់គ្នាយើងនិយាយទៅស្នាមយើងនិយាយទៅជួយគ្រាន់តែតែស្រីស្អាតនឹងប្រុសស្អាតនឹងពើពើពើអេអូនណាអូនស្រីអូននៅធ្វើអីចូលរួមមកថ្មីគឺរួមចង្វាក់ពើពើអេអូនណាអូនស្រីអូននៅធ្វើអីចូលរួមមកថ្មីគឺរួមចង្វាក់Race up the cross at your bird Hey, oh
ូនអើយអូនស្រីអូនឬអូនអីចូលរួមបាត់ថ្មីគឺរាប់ចង្វាក់ពេលពេលស្រុកយើងសាតអស់ស្ទះតាក់ទីតាក់តាក់តាក់ទីតាក់មិនចង់ទៅផ្ទះចុះក្បែរជីវ៉ាមិនចង់ទៅផ្ទះចុះក្បែរជីវ៉ាអូនស្អាតលឹងលឹងអ្នកណាស្នេហាអូនស្អាតលឹងលឹងអ្នកណាស្នេហាចង់នៅក្បែរជីវ៉ារំបត់លបើបើចង់ក្បែរជីវ៉ារំបត់លបើបើអូនអើយអូនស្រីអូននៅធ្វើអីចូលរួមបងថ្មីគឺរត់ចូលបានពេលពេលបាទបាទបាទអេអូនអើយអូនស្រីអូននៅធ្វើអីចូលរួមបងថ្មីគឺរត់ចូលបានពេលពេលចូលរួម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 សូមអរគុណសូមអរគុណចង់ញាក់ទៀតទេចង់ញាក់ទៀតទេស្រឡាញ់អូនស្នេហ៍ខារ៉ាប់អូនស្នេហ៍ណាស្នេហ៍ខារ៉ាប់មើលទីមើលណាគេខ្លាចណាស្នេហ៍ខារ៉ាប់ស្រឡាញ់អូនស្លៀកខោរកឃើញក៏បបគូស្រឡាញ់ស្រឡាញ់អូនស្លៀកខោរកឃើញក៏បបគូស្រឡាញ់ស្រឡាញ់ហើយឃើញហើយបោះតែខ្លាញ់ខោរកចេញទីឡើងសឡូនអូយ៉ាសឡូនអូយ៉ាសឡូនអូខោរកជាប់សាច់ញាក់សាច់ធឺធឺបោះខំបើដកកុំលឹងស្រីខោរកនឹងហើយថែមពាក់អាខ្លីខ្លីមែនហើយអាមួយចង់អាស៊ីនឹងខោរកឲ្យបងទុកចិត្តញ៉ាំណាទៅខ្លាញ់ឲ្យបងជួយទីឲ្យបងជួយទីជួយបងស្រឡាញ់អូនស្លៀកខោរករករកអូនស្លៀកខោរករករកអូនស្លៀកខោរករករកអូនស្លៀកខោរកស្រឡាញ់អូនស្លៀកខោរករករកអូនស្លៀកខោរករករកអូនស្លៀកខោរករករកអូនស្លៀកខោរកបងជួយទេឲ្យបងជួយទេ
្វាយស្រីបានទេបានទេស្រឡាញ់អូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបស្រឡាញ់អូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបខោរឹបខោរឹបចូលរកបាយស្រីបាទទេបាទទេស្រឡាញ់អូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបខោរឹបស្រឡាញ់អូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបខោរឹបខោរឹបសូមសំលេងស្នូទៅដៃអស់ខ្លាំងខ្លាំងទាំងអស់គ្នាមួយអូអូហូថ្ងៃនេះខ្លាស្លៀកខោរឹបឡើយសំមើមកពីសំមើអ្នកស្លៀកខោរឹបបើលើកដៃអ្នកស្លៀកខោរឹបបើជំរាបសួរជំរាបសួរសុវត្ថិមួយបាទសុវត្ថិមីនីបាទដៃក្មួយបាទអេបើជំរាបនឹងអស់ទោះបាទស្រឡាញ់អូនស្លៀកខោរឹបឃើញក៏ហឹបហឹបគួរឲ្យស្រឡាញ់អេខើមើលមិនហ្នឹងស្ដាប់ឥឡូវអឺចាមនីវ៉ាន់អាចអាចជៀងកន្លែងហ្នឹងបន្តិចបាទនេះបាទបាទស្រឡាញ់អូនស្លៀកខោរឹបរឹបរឹបស្រឡាញ់អូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបស្រឡាញ់អូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបរឹបរឹបអូនស្លៀកខោរឹបអត់ទេអូខ្ញុំស្ដាប់លឺទៅស្រឡាញ់អូនស្លៀកខោរឹបឃើញក៏ហឹបហឹបគូឲ្យស្រឡាញ់ឃើញហើយអញចង់ស៊ីបបោបាញ់កាញ់គូឲ្យស្រឡាញ់ស្លៀកខោក៏ហឹបអត់គូចាប់ជៀនចាំតែប្រូតប៉ុណ្ណឹងហ្មងតាមពិតក្មួយក្មួយជាង